ដែលជាមនភាពជាតិខ្មែរទឹកពិសាកម្ពុជាបន្សុទ្ធគ្រប់ដំណក់ជាមួយនឹងបច្ចេកវិទ្យាមុននឹងចាប់ផ្ដើមសូមសម្លេងអរកីឡាករទាំងពីរមួយមើល ចៅក្រមត្រៀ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 មព្រមព្រៀបប្រកួតទឹកពិសាកម្ពុជាសេនាឯកគុណខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទី1 round 1 ទឹកទី1 round 1សុកធីកាកាបាទមនុស្សជើជួបគ្នាជាមួយនឹងដំរីសឹកឆ្លងណែនបាទទាត់ឆ្វេងរបស់បាទកៅសំរិទ្ធកៅសម្រិទ្ធចលោចលោធាក់ស្រាលលូកស្ដាំធាក់ឆ្វេងធាក់ស្ដាំមួយទៀតអូធាក់ទាត់ស្ដាំពីសុកធីទឹកមួយសុកធីបាទថយបន្តិចសិនបាទនៅក្នុងសង្វៀនទឹកភាសាកម្ពុជាស្នាឯគុណខ្មែរនាំជូនដល់ទឹកភាសាកម្ពុជាបន្សុទ្ធគ្រប់ដំណក់ជាមួយនឹងបច្ចេកវិទ្យាស្មាតរីប៉តទាត់ស្ដាំពីសុកធីញញឹមបាទញញឹមបាទពីបាកែវសម្រិទ្ធដើរចូលជាបន្តទៀតលុកទាត់ឆ្វេងសុកធីបាទយកមកបង្ទាត់ស្ដាំវិញពីសុកធីចំហល្អដូចគ្នាបណ្ដាសុកធីហាក់បីដូចជាចាញ់កម្ពស់បាទបន្តិចលុកវិញទាត់ឆ្វេងពីកែវសម្រិទ្ធកែវសម្រិទ្ធទាត់ឆ្វេងឆ្វេងស្ដាំពីសុកធីទាត់ស្ដាំពីសុកធីអូហូយដើរចូលជាបន្តទៀតចលោទាត់ឆ្វេងទាត់ឆ្វេងហើយក៏ហនុមានតស្ពានឆ្វេងដល់ចាក់ជង្គង់មួយពីកែវសម្រិទ្ធឆ្វេងស្ដាំអើបអើបហើយក៏គ្រាគ្រាឲ្យចាក់ជង្គង់ឆ្វេងចាក់ជង្គង់ឆ្វេងពីសុកធីចូលគល់ផ្លូវលោកកញ្ញាណាលោកក៏បំបែកបណ្ដែរបន្តកម្មប្រកួតជាបន្តទៀតបាទដើរចូលបន្ថែមទៀតបាទកីឡាករទាំងពីរគេលោកលុកឆ្វេងឆ្វេងហើយក៏បន្តទៀតអូកៅសម្រិទ្ធកៅសម្រិទ្ធស៊ីដេតកៅកៅបាទឆ្វេងជាបន្តទៀតសុកធីមួយរយៈចុងក្រោយនេះជួបជាមួយនឹងតកូលកៅកៅច្រើនណាស់បាទ2 3ប្រកួតហើយអូបន្តទៀតបាទចលោចលោធ្វើទាត់ឆ្វេងទាត់វិញតងពីសុកធីញ៉ាំចាំមួយតែអត់បញ្ហាបាទធាក់មួយសិនពីកែវសម្រិទ្ធបាទកែវសម្រិទ្ធដើរបោះជង្គង់មួយអោគ្រៀតចាក់ជង្គង់ពីសុធីចាក់ជង្គង់របស់កែវសម្រិទ្ធកែងទាត់ស្ដាំពីសុធីមានទៅក៏មានមកមានខ្ញុំក៏មានបាទឯងដូចគ្នាពីកីឡាករទាំងពីរអូបាទធាក់មួយទៅលុកឆ្វេងចាក់ជង្គង់ជ្រឹបពីកែវសម្រិទ្ធសុធីដើរចូលឆ្វេងស្ដាំពីសុធីចូលពេញពេញកណ្ដាលពាក់ត្រាសូមសម្លេងអូនទាំងអស់គ្នាមួយមកអូចលោទៀតលុកឆ្វេងធាក់មួយសិនពីសុធីដើរចូលជាបន្តពីកែវសម្រិទ្ធកែវសម្រិទ្ធរក្សាចំហដើរចូលដើរចូលលុកទាត់ឆ្វេងចូលគល់ផ្លូវបាទលន់លីសូសម្លាច់ពីសម្រិទ្ធធាក់មួយពីសុធីទាត់ឆ្វេងឆ្វេងពីសុធីកែងរូបពីសុធីអូហូយហូឲ្យទៅភាសាកម្ពុជាទាំងអស់គ្នាបន្តទៀតបាទសម្រាប់កីឡាករទាំងពីរបាទបន្តទៀតចលោចលោឲ្យក៏បន្តអូដើរយកអត់ទេញាក់ញាក់ទឹកមួយបាទប្រហែលវិនាទីចុងក្រោយទាត់ស្ដាំពីស្ដាំឆ្លងវិញពីកៅសម្រិទ្ធអូបាទពីយកកំបពីខាងក្រោមពីសុធីបាទគ្រូគឺមេបាទកំពុងទៅបោះឲ្យបោះទាត់ឆ្វេងឆ្វេងមួយទាត់អត់ទេចប់ទឹកល្មមចប់ទឹកទី1កីឡាករទាំងពីរមួយមើលនៅទឹកចេញក្រៅ second out បាទបន្សុទ្ធគ្រប់ដំណក់ជាមួយនឹងបច្ចេកវិទ្យា Smart Triple Filter ទឹកទី2នឹងចាប់ផ្ដើមនាពេលបន្តិចនេះហើយសូមសម្លេងអបអរសាទរទាំងអស់គ្នាមួយមើលទឹកពិសាកម្ពុជាសេនាឯកគុណខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទី2 round 2ទឹកទី2ដំរីសឹកកែវសម្រិទ្ធជួបគ្នាជាមួយនឹងមនុស្សឈើថ្ងៃនេះចាំមើលថាដំរីសឹកអូមនុស្សឈើឬក៏មនុស្សឈើជាអ្នកបាទទឹកដំរីសឹកវិញទាត់ស្ដាំពីសុកធីសុកធីសុកធីអលុកឆ្វេងរបស់បាត់ទាត់ស្ដាំជាបន្តសុកធីថ្ងៃនេះបាទលុកឆ្វេងឆ្វេងស្ដាំដល់ទាត់ស្ដាំទាត់ឆ្វេងសងវិញមានទៅមានមកដូចគ្នាមានអ្នកខ្លះក៏ពេញអ្នកខ្លះក៏អត់ពេញប៉ុន្តែក៏ចលោចលោពីកែវសម្រិទ្ធលុកស្ដាំទាត់ឆ្វេងរបស់កែវសម្រិទ្ធសុកធីរៀបចំទាត់ពីសុកធីអូយចូលកន្លែងនឹងអត់អីទេបាទកែវសម្រិទ្ធតែខ្ញុំមិនអីទេប៉ុណ្ណឹងប៉ុណ្ណឹងបាទមិនជាបញ្ហាបាទខរប៉ាតិចសុំទោសបាទសុកធីដើរចូលជាបន្តអាយយបាទលុកឆ្វេងឆ្វេងចាក់ជង្គង់ស្ដាំស្ដាំរបស់បាទកែវសម្រិទ្ធបាទសម្រិទ្ធដើរចូលសម្រិទ្ធដើរចូលហើយបន្តទៀតអូលុកស្ដាំទាត់ស្ដាំចេញពីសុកធីអូយបាទបងប្អូនយើងចង់ឲ្យកីឡាករវាយកីឡាសុំសម្លេងអូនទាំងអស់គ្នាអូលុកស្ដាំទាត់ឆ្វេងរបស់កែវសម្រិទ្ធអូហូយទាត់ស្ដាំរបស់សុកធីបាទទាត់ស្ដាំដូចបាទមួយទៅឆ្វេងមួយទៅស្ដាំ ចលោចលោបន្តទៀតដើរចូលបន្ថែមដើរចូលជាបន្តទាត់ឆ្វេងរបស់កែវសំរិទ្ធកែវសំរិទ្ធបាទអាយយបាទសុកធីតយលោកឆ្វេងឆ្វេងស្ដាំរបស់កែវសំរិទ្ធបាទអាយ៉ាទាត់ស្ដាំរបស់សុកធីបាទអត់បញ្ញាទេឈប់សិនអាយ៉ាបាទចងបាទបាទរបូតបាទរបូតបន្តិចមកចងជាប់ពីសិនលោកគ្រូគាត់បាទសុំបាទចងជាប់បន្តិចបញ្ញក៏អរគុណមែនទែនដល់ទឹកទឹកភាសាកម្ពុជាបន្សុទ្ធគ្រប់ដំណក់ជាមួយនឹងបច្ចេកវិទ្យា Smart Triple Filter ដែលឧបត្ថម្ភនៅក្នុងសង្វៀនទឹកភាសាកម្ពុជាស្នាយគុណខ្មែរបន្តការប្រកួតទៀតដើរចូលពីកៅសម្រិទ្ធលោកស្ដាំទាត់ឆ្វេងអូយសម្រិទ្ធនេះច្បាស់ខាងដៃស្ដាំរបស់គេបាទមកឲ្យទៅចំហចេញឲ្យឆ្វេងឆ្វេងអត់ចូលដូចគ្នាដើរចូលពីសម្រិទ្ធបន្តទៀតកៅសម្រិទ្ធទីដេតកៅកៅសុកធីកាកាទាត់ឆ្វេងរបស់កៅសម្រិទ្ធបាទទាត់ស្ដាំរបស់សុកធីកាត់មួយទាត់ឆ្វេងអូយសុកធីសល់ក្បាច់ពិសេសមួយទៀតមិញមិញបាទផុតឲ្យជ្រាបគេចាត់ជង្គង់របស់កៅសម្រិទ្ធជង្គង់របស់សុកធីបាទគ្រាគ្រាឲ្យក៏អោបអោបឲ្យក៏ចាត់ជង្គង់របស់កៅសម្រិទ្ធចាត់ជង្គង់របស់បាទសុកធីមួយមួយអត់បញ្ញាទេបាទសុកធីក៏លាលែងសិនអាសវិនាទីចុងក្រោយបាទស្ដាប់ចូលពេញកណ្ដាលពាត្រាពីសុកធីស្អាតណាស់បាទឆ្វេងស្ដាំរបស់កែច្រត់ទាត់ឆ្វេងវិញចូលបាំងទាត់ស្ដាំចូលបាំងដូចគ្នាពីសុកធីបន្តទៀតឆ្វេងស្ដាំអោបអោបឲ្យគ្រាគ្រាឲ្យក៏បាទកែងរូរបស់សុកធីកែងមកវិញអត់បញ្ញាទេអត់បញ្ញាទេបាទសុកធីបន្តទៀតផងដែរបន្តទៀតចលោបាទទាត់ឆ្វេងពីសិនអត់ជាបញ្ញាឯណាក៏បន្តទៀតបាទទាត់ឆ្វេងទាត់ឆ្វេងចលោចលោក៏ទាត់ឆ្វេងឆ្វេងលុកបាទសុកធីដាក់ចូលទាត់ស្ដាំឆ្វេងរបស់កែសម្រិទ្ធបាទអក៏ចាត់ឆ្កងឆ្កងក៏អោបអោបគ្រាគ្រាឲ្យក៏ចលោចលោចាត់ឆ្កងស្ដាំស្ដាំរបស់សុកធីស្អាតមែនទែនស្អាតមែនទែនអូយស្ដាំរបស់សុកធីទាត់ឆ្វេងរបស់កែវសម្រិទ្ធត្រឡប់មកវិញលុកឆ្វេងពីកែវសម្រិទ្ធស្ដាំទៅចាត់ឆ្កងមួយកន្លែងនេះប៉ុន្តែអត់ពេញទេក៏ដរិចស្ដាំទៅពីកែវសម្រិទ្ធបន្តអូសុកធីដើរចូលឆ្វេងរបស់កែវសម្រិទ្ធចូលពេញគល់ធៀមអូយបាទសុកធីក៏បាទទៅកន្លែងនេះទាត់ចូលគល់ផ្លូវពេញល្អណាស់បាទពីសុកធីយ៉ាងណាจะមើលបន្តទៀតបន្តិចទៀតយើងនឹងដឹងហើយទឹកទី3អ្នកទឹកចេញក្រៅ Second out ទឹកពិសាកម្ពុជាសេនាឯកគុណខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទី3ជាទឹកផ្ដាច់ព្រាត់ Final Round ទឹកទី3ទឹកផ្ដាច់ព្រាត់សុកធីកាកាជាមួយនឹងកែវសំរិទ្ធបាទថ្ងៃនេះអ្នកផ្ទៃក៏កាកាអ្នកវៃក៏កាកាទៀតហើយបាទសុកធីទាត់ឆ្វេងរបស់កែវសំរិទ្ធឆ្វេងស្ដាំរបស់សុកធីអោបចាត់ជង្គង់មួយសិនអូយសុំសម្លេងអូនទាំងអស់គ្នាមួយមកបាទអូបាទបន្តនេះកាច់កាច់ហើយក៏ណែអូយសុកធីចាប់ផ្ដើមហើយទឹក3ទឹកផ្ដាច់ព្រាត់ហើយចឹងដូច្នេះគឺបាទត្រូវតែដាក់ឲ្យអស់ទាត់ស្ដាំមួយទាត់ឆ្វេងរបស់កែវសំរិទ្ធបន្តទៀតបន្តចលោទាត់ស្ដាំពីសុកធីសុកធីដាក់ចូលចាត់ជង្គង់របស់កែវសំរិទ្ធអោបកែងរបស់សុកធីបាទចាត់ជង្គង់មួយទៀតបាទអូយចាត់ជង្គង់ឆ្វេងចាត់ជង្គង់ស្ដាំជង្គង់ឆ្វេងបាទបន្តទៀតសូមតម្លៃអូនទាំងអស់គ្នាមើលបាទបន្តកម្មគូទៀតអូអើអើហើយក៏ចាត់ជង្គង់ពីកែវសំរិទ្ធគ្រាគ្រាជង្គង់ស្រាលស្រាលទេបាទស្រាលដូច Cambodia Line បាទ Cambodia Line ដែលមានជាតិកលតែ4%ដែរបងបាទចឹងស្រាលស្រទន់បាទមួយមួយបន្តទៀតបាទគេណាបងប្អូនយើងមកកំភ្លេចណាបាទគ្រប់គ្រងរបស់ក្នុងស្រុកគ្រប់គ្រងក្រុមហ៊ុនខ្មែរ Beverages មានដូចជាទឹកក្រូចភេសជ្ជៈបាទបាទស្រាបៀរក៏រួមមានទឹកពិសាកម្ពុជាដូចគ្នាដើរចូលជាបន្តទៀតពីបាទកៅសម្រិទ្ធបាទកៅសម្រិទ្ធស៊ីដេតកៅកៅចលោចលោគ្រាចាត់ជង្គង់អត់ទេបាទបាំងពីសុកធីបានល្អទាត់ស្ដាំច្រកឆ្វេងដើរបន្តពីបន្តទៀតអូបាទបន្តទៀតចលោទាត់ឆ្វេងលុកឆ្វេងទៅជាមួយបាទលុកឆ្វេងចាត់ជង្គង់មួយទៀតអោបអោបហើយក៏ស្ដាំទៅកន្លែងនេះបានល្អបាទឆ្វេងស្ដាំពីសុកធីពេញល្អមែនទែនទឹកបីនេះបាទក៏សន្ធប់គ្នាខ្លាំងខ្លាំងចលោចលោទាំងអស់គ្នាសុំសម្លេងអូនទៀតមកបាទអចលោទាំងអស់គ្នាវិសុទ្ធិដើរចូលដើរចូលវិញម្ដងទឹកបីបាទចលោកន្លែងនេះអត់ទេទឹកបីនេះដូចជាបាទលែងទៅបាទទាត់ស្ដាំទាត់ឆ្វេងសងវិញបាទសុទ្ធិថែមមកស្ដាំទៅទាត់ឆ្វេងរបស់កែវសំរិទ្ធកែវសំរិទ្ធក៏ បន្តទៀតដល់ចូលទាត់ស្ដាំថែមអត់ជាបញ្ហាបាទបន្តទៀតទាត់ឆ្វេងបាទគាត់កាត់ឆ្កងពីកែសម្រិទ្ធកាច់ផ្ដួលដួលហើយអាយ៉ាស់កន្លែងនេះអូយអត់អីទេអត់អីទេបាទអីទេបាទជ្រុលចំហសុកធីបាទសុកធីជាមួយនឹងកែសម្រិទ្ធកំពុងកបោខុសគ្នាបន្តិចបន្តួចបាទដើរចូលតទៀតដើរចូលពីសុកធីសុកធីដើរចាក់ឆ្កងរបស់កែសម្រិទ្ធបាទទាត់ស្ដាំរបស់សុកធីលោកឆ្វេងចាក់ឆ្កងអោបជប់កែងរបស់សុកធីកាច់ផ្ដួលអូទាំងអស់គ្នាមួយទៀតមើល ចាប់ទឹកទី3 and a final round កុំឬគៀវកុំឬគៀវគៀវឬក្រមសុំសំលេងអូទាំងអស់គ្នាយ៉ាងណាឆ្លៀតឱកាសនេះបាទអ្នកញ៉ាលៀងមេងសហតំណឹកនិងជាប្រធានក្រុមអគ្គនាយកក្រុមហ៊ុនខ្មែរ Beverages លើកបានឧបត្ថម្ភទឹកប្រាក់លើកទឹកចិត្តទៅកាន់កីឡាករគុណខ្មែរសុកធីកាកានៅទឹកប្រាក់ចំនួន3លានរៀលឥឡូវយើងមកទស្សនារូបភាពសិនអូរូបភាពយឺតទាត់ស្ដាំកន្លែងនេះបាទទាត់ឆ្វេងសងវិញយ៉ាងណាក៏បន្តទៀតអូលោកឆ្វេងអូក៏ចាក់ជង្គង់កន្លែងនេះអោបអោបហើយក៏គ្រាគ្រាកែងបេះកន្លែងនេះដូចគ្នាបាទអត់បញ្ញាកាច់ផ្ដួលទៅតែម្ដងក្នុងនោះមិនត្រឹមតែកីឡាករទេអ្នកញ៉ាលៀងមេងក៏មិនភ្លេចដែរនៅគណៈកម្មការបច្ចេកទេសអ្នកញ៉ាលៀងមេងឧបត្ថម្ភគណៈកម្មការបច្ចេកទេសចំនួន1លានរៀលអរគុណច្រើនមែនទែនអ្នកញ៉ាលៀងមេងដែលតែងតែយកចិត្តទុកដាក់ជាមួយនឹងកីឡាករនិងក្រុមការងារយ៉ាងណាខ្ញុំបាទក៏សូមប្រគល់ព្រះនេះទៅកាន់គណៈកម្មការបច្ចេកទេសដើម្បីប្រកាសផលជាផ្លូវការ បាទសូមអរគុណកីឡាករបង្គោលខៀវកែវសំរិទ្ធធីដេត99 from Thailand ឈ្នះកីឡាករបង្គោលក្រហមដោយពិន្ទុ អបអរសាទរ។